ជម្រាបសួរបងប្អូនអរគ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីនៅក្នុងវីដេអូនេះគឺខ្ញុំធ្វើការបង្ហាញបងប្អូនអរគ្នាអំពីការដាក់ comment នៅក្នុង post Facebook របស់យើងណាបងប្អូនអរគ្នាបាទមិនថាបងប្អូន post ជាវីដេអូឬមួយក៏ post ជារូបភាពទេគឺយើងអាចដាក់ដាក់បានដូចគ្នាណាបងប្អូនបាទអញ្ចឹងងាយងាយមែនតើណាបងប្អូនអរគ្នាបាទខ្ញុំឧទាហរណ៍ថាបងប្អូនចង់បាន comment ដែលគេ comment មកច្រើនបែបនេះបងប្អូនអរគ្នាបាទនេះសុទ្ធតែជា comment ណាបងប្អូនអរគ្នាបាទ comment នេះបាទហើយយើងដាក់នេះគឺយើងអត់ចាំបាច់ត្រូវការអីច្រើនទេបងប្អូនគេបាទត្រូវការតែ link តែប៉ុណ្ណោះណាបងប្អូនគេបាទហើយកាន់តែពិសេសទៀតគឺបងប្អូនអាចសរសេរ comment នេះ comment នេះយើងអាចដាក់ចូលបានណាបងប្អូនគេបាទអាចដាក់ comment នឹងចូលបានអញ្ចឹងណាបងប្អូនបាទអញ្ចឹងបងប្អូនអាចសរសេរចូលបានបងប្អូនចង់ដាក់អ្វីក៏បានដែរបងប្អូនសរសេរជាភាសាខ្មែរជាភាសាអង់គ្លេសឬមួយក៏ជាភាសាផ្សេងទៀតបងប្អូនអាចសរសេរបានដូចគ្នាណាបងប្អូនគេបាទគ្រាន់តែសរសេរអញ្ចឹងទៅ server នឹងមក comment ជួបបងប្អូនអញ្ចឹងណាបងប្អូនគេបាទហើយការធ្វើនេះគឺអស់ធូរថ្លៃមែនតើណាបងប្អូនគេបាទអស់100 comment អស់ប្រហែលជា4 10 20សេននេះទេណាបងប្អូនបាទធូរថ្លៃណាបងប្អូនបាទអញ្ចឹងយើងចាប់ផ្ដើមធ្វើតែម្ដងណាបងប្អូនបាទការធ្វើនេះគឺធ្វើនៅក្នុង website ខ្មែរ MM បងប្អូនគេបាទសម្រាប់បងប្អូនដែលអត់ទាន់ចេះចុះឈ្មោះនៅក្នុង website ខ្មែរ MM អត់ទាន់ចេះចេះដាក់លុយបាទបងប្អូនអាចមើល link មើលវីដេអូរបៀបដាក់លុយចូលបានណាបងប្អូនគេបាទខ្ញុំបង្ហាញបងប្អូនណាណាបាទខ្ញុំដាក់ link ជូននៅខាងក្រោមវីដេអូនេះឲ្យបងប្អូនចុចមើលម្ដងមួយម្ដងមួយទៅណាបងប្អូនគេបាទសម្រាប់បងប្អូនថ្មីណាបាទអញ្ចឹងបងប្អូនសូមបញ្ជាក់មួយទៀតបាទសម្រាប់ឥឡូវនេះគឺមាន website ក្លែងក្លាយច្រើនបងប្អូនគេបាទដែលតួជាថាដែលជាដែលតួជាខ្មែរ MM អញ្ចឹងណាបងប្អូនគេបាទដែលមានបំណងក្នុងការបោកប្រាស់បងប្អូនបាទដើម្បីឲ្យទូទាត់លុយអីចឹងទៅបងប្អូនប្រយ័ត្នប្រយែងបងប្អូនគេបាទអញ្ចឹងសូមបញ្ជាក់ផងដែរសម្រាប់ទូទាត់លុយអីគឺអត់មានតាម Telegram ឬមួយក៏តាម Facebook អីទេណាបងប្អូនគេបាទអញ្ចឹងបងប្អូនសូមប្រយ័ត្នប្រយែងណាបងប្អូនបាទហើយបងប្អូនការទូទាត់នេះគឺទូទាត់នៅក្នុង website តែមួយគត់ណាបងប្អូនគេបាទអញ្ចឹងបងប្អូននេះបងប្អូនដាក់លុយបាទដាក់តាម website នេះទៅខ្ញុំមានវីដេអូបង្រៀនរួចហើយណាបងប្អូនគេបាទអញ្ចឹងយើងចាប់ផ្ដើមធ្វើតែម្ដងបងប្អូនគេបាទសូម refresh មួយសិនបាទបងប្អូនចុះឈ្មោះឲ្យដាក់លុយបានធ្វើតាមនេះកើតបងប្អូនគេបាទបាទអញ្ចឹងយើងចុចទៅលើ Facebook នេះមកបងប្អូនគេបាទចុចលើ Facebook មកបាទបន្តមកទៀតយើងចុចកន្លែង category នេះបងប្អូនគេបាទចុចកន្លែងហ្នឹងមកបាទយើងអូសទៅលើទៅបងប្អូនគេបាទរកមើលពាក្យថា Facebook comment ណាបងប្អូនគេបាទនេះបងប្អូនគេបាទ Facebook comment បាទអញ្ចឹងសម្រាប់ឥឡូវនេះខ្ញុំសូមណែនាំបងប្អូនប្រើខាងលើគេនេះបាទនេះ Facebook comment new ណាបងប្អូនគេបាទចុចលើនឹងមកបាទបន្តមកទៀតបងប្អូនចុចលើនេះមកបងប្អូនបាទយើងជ្រើសរើសសេវាកម្មដែលយើងចង់ប្រើបងប្អូនគេបាទឧទាហរណ៍បងប្អូនចង់ប្រើនេះក៏បានបាទចង់ប្រើនេះក៏បានហើយនេះក៏បានណាបងប្អូនគេបាទស្រេចបងប្អូនទេបាទហើយខ្ញុំសូមបញ្យល់បន្តិចបងប្អូនគេបាទសម្រាប់សេវាកម្មហ្នឹងគឺអត់ support ជាមួយនឹង live stream ទេមានន័យថាបងប្អូនចង់ដាក់ comment ទៅលើ live stream គឺបងប្អូនអត់អាចដាក់បានទេប៉ុន្តែបើសិនជា post ធម្មតាដូចជាបងប្អូន post រូបភាពឬមួយក៏ post វីដេអូនេះគឺបងប្អូនអាចដាក់បានណាបងប្អូនគេបាទអត់ជាបញ្ហាទេបាទបញ្ហាគឺដាក់ live stream អត់បានទេណាបងប្អូនគេបាទអញ្ចឹងយើងឧទាហរណ៍ថាចង់ប្រើសេវាកម្មនេះបាទចង់ប្រើសេវាកម្មនេះសម្រាប់បងប្អូនថ្មីក៏អត់ទាន់ដឹងថាតម្លៃវាមិនទេណាបងប្អូនគេបាទនេះសម្រាប់តម្លៃបងប្អូនគេបាទ2រៀលជាងណាបងប្អូនគេបាទ2រៀលអឺ2រៀល33សេនណាបងប្អូនគេបាទសម្រាប់1000ណាបងប្អូនបាទជាងបើសិនជាបងប្អូនទិញអស់តែ10 20ឬមួយក៏100អីហ្នឹងគឺវាមានតម្លៃធូរថ្លៃជាងនេះទៅទៀតណាបងប្អូនគេបាទឧទាហរណ៍ 1K 2រៀលចុច33ប្រហែលជាបងប្អូនទិញ100នោះអស់ប្រហែលជា23សេនអីចឹងណាបងប្អូនឧទាហរណ៍ណាបាទអញ្ចឹងអស់ប៉ុណ្ណឹងទេណាបងប្អូនដល់គ្នាបាទហើយតាមសេវាកម្មនេះបងប្អូនគេបាទនេះ4រៀលជាងអីចឹងទៅអនាគុណភាពរៀងខ្ពស់អញ្ចឹងទៅរៀងថ្លៃបន្តិចចឹងទៅណាបងប្អូនគេបាទតែបងប្អូនបងប្អូនចង់ប្រើមួយណាក៏បានដែរអញ្ចឹងណាបងប្អូនគេបាទសិតតែជាសេវាកម្មដែលដាក់ comment ដូចគ្នាណាបងប្អូនគេបាទអញ្ចឹងឧទាហរណ៍បើសិនជាបងប្អូនចង់ប្រើខាងលើនេះបងប្អូនចុចលើនឹងទៅបាទចុចលើនឹងមកបាទបន្តមកទៀតគឺវាចេញទម្រង់បែបនេះហើយកន្លែងនេះគឺយើងយក link បាទ link post របស់យើងបាទមិនថាបងប្អូន post ជាវីដេអូឬមួយក៏ post ជារូបភាពទេបងប្អូនអាចយក link មកដាក់ដូចគ្នាបានណាបងប្អូនអូខេបាទអញ្ចឹងយើងអាចទៅ copy link មកបងប្អូនបាទហើយ copy link ដែរគឺបងប្អូនអាចយកពី page ក៏បានយកពី profile ក៏បានបាទបោះគេក៏បានបោះយើងក៏បានណាបងប្អូនបាទអត់ជាបញ្ហាទេណាបងប្អូនបាទយកទៅ link មកដាក់បានដូចគ្នាណាបងប្អូនបាទអញ្ចឹងសូមចុចទៅយក link មកបងប្អូនបាទខ្ញុំអត់ទាន់បានផុសបងប្អូនអូខេបាទបាទជាប់អក្សរនេះបាទចោលស្ងៀមទៀតបាទអញ្ចឹងខ្ញុំនេះខ្ញុំផុសមួយទៅបងប្អូនអូខេបាទ Hello អូយតើអំបាញ់ទេបាទយកផុសគេបោះគេមកដាក់តែម្ដងណាបងប្អូនបាទឧទាហរណ៍រកមើលមួយណាចេះបងប្អូនគេបាទនេះយកនឹងតែមកដាក់តែម្ដងណាបងប្អូនគេបាទអញ្ចឹងយើង copy link បាទ copy link ផុសណាមួយមកបងប្អូនគេបាទហើយបងប្អូនចំណាំណាត្រូវតែផុសឲ្យជាដាក់ជា public ចេះបើសិនជាដាក់រូបសញ្ញាដូចជាសញ្ញា setting សញ្ញាខ្ចៅអីហ្នឹងគឺបងប្អូនទិញអត់បានទេកន្លែងហ្នឹងគេហៅថា page បិទប្រទេសឬមួយក៏បិទ policy policy អីផ្សេងៗអញ្ចឹងណាបងប្អូនគេ privacy អីចឹងទៅបាទអញ្ចឹងយើងទាបានទេតោះតែ post ណាដែលដាក់ជារូបផែនដីចេះបានទិញបានណាបងប្អូន OK បាទអញ្ចឹងបងប្អូនចំណាំណាបាទអញ្ចឹងយើង copy link មកសូមបញ្ជាក់ម្ដងទៀត link ហ្នឹងគឺ link page ក៏បាន link profile ក៏បានដែរបាទជាស្រ័យ link post ហ្នឹង post នៅក្នុង page ក៏បាន post នៅក្នុង profile ក៏បានដែរណាបងប្អូនបាទអត់ដាក់ link profile ទេណាតែដាក់ link profile ខុសហើយបងប្អូនទីកែទេណាបងប្អូនបាទខាត់លុយហើយយើងយក link post មកដាក់បាទរបស់គេក៏បានរបស់យើងក៏បានណាបងប្អូនបាទសូមបញ្ជាក់អញ្ចឹងណាបងប្អូនបាទ copy link បងប្អូន OK បាទចុច copy link មកនេះបាទ copy link អញ្ចឹងមកចុចកន្លែងនេះបងប្អូន OK បាទសម្រាប់បងប្អូនអត់ទាន់ដឹងណាចុចកន្លែងហ្នឹងមកហើយ copy link ចេះបាទហ្នឹងបាទអញ្ចឹងបងប្អូនថយមកវិញបងប្អូនអឺជាស្រ័យសូម refresh មួយសិនមិនមិញវា reload page បាទអញ្ចឹងយើងរើសសេវាកម្មដែរបងប្អូនបាទរើសដែរមកបាទរើសដែរមកបាទអញ្ចឹងនេះខ្ញុំយកលើគេនេះដែរហើយបន្តមកខ្ញុំ paste link ចូលកន្លែងនេះបងប្អូនបាទចុចចុចលើនឹងមកចុចលើនឹងចកត់មកបងប្អូនបាទចកត់ paste ទៅបងប្អូនបាទចកត់ paste link ដែលយើងបាន copy មិញមិញហ្នឹងមកបាទហើយកន្លែងនេះបាទកន្លែងនេះគឺយើងដាក់ចំនួនបាទអត់យើងអាចដាក់នេះបានទេកន្លែងចំនួននេះបានទេណាបងប្អូនបាទដោយសារអីគឺយើងអាចសរសេរ comment ដោយដៃបានអញ្ចឹងយើងសរសេរមួយទៅបាទសរសេរមួយរាប់មួយអញ្ចឹងបងប្អូនបាទនេះអឺ comment មួយបន្ទាត់មួយណាបងប្អូនគេបាទអញ្ចឹងបងប្អូនសរសេរ comment មួយបន្ទាត់មួយអញ្ចឹងមកបងប្អូនគេបាទឧទាហរណ៍បើសិនជាបងប្អូនសរសេរថា good good night អីចឹងទៅបាទ good night អញ្ចឹងទៅវារាប់ថាមួយបងប្អូនគេបាទនេះឃើញទេបងប្អូនចាំមើលឡើយនេះចាំមើលខ្ញុំចុះបន្ទាត់សរសេរមួយទៀតវារាប់ថា2 hello អីចឹងទៅបាទ good good អីគេ good job បាទអញ្ចឹងទៅណាបងប្អូនគេបាទអញ្ចឹងរាប់ថា3ហើយយើងបញ្ជាទិញចាប់ពី5ឡើងទៅណាបងប្អូនគេបាទបងបងចង់ដាក់អីគេអឺអីគេ my love បាទ my love អញ្ចឹងនិយាយស្រ័យនេះ my love អញ្ចឹងទៅហើយអីទៀតបងប្អូនចង់ដាក់អីគេឲ្យវាគ្រប់5ឡើងចាប់ពី5ឡើងគឺយើងអាចទិញបានណាបងប្អូនគេបាទមុននឹងនេះមុននេះបងប្អូនមើលកន្លែងនឹងដែរអញ្ចឹងណាបងប្អូនអ្នកគ្នាបាទអញ្ចឹងបងប្អូនចង់ដាក់5ឡើងដាក់ប្រហែលក៏បានដែរ10 20 30 40ស្រេចបងប្អូនទេសរសេរដាក់អញ្ចឹងណាបងប្អូនគេបាទអីគេបាទ cute cute គឺអីចឹងទៅបងប្អូនគេបាទគេដាក់ទៅបាទខ្ញុំឧទាហរណ៍ទេហ្នឹងហ៎បាទអញ្ចឹងបងប្អូនអាចកែច្នៃអាចសរសេរអក្សរអីអឺសខ្មែរក៏បានអក្សរអីក៏បានដែរបងប្អូនគេបាទអង់គ្លេសក៏បានភាសាផ្សេងក៏បានដែរអញ្ចឹងណាបងប្អូនគេបាទអត់ជាបញ្ហាទេណាបងប្អូនបាទសួស្តីបង OK អញ្ចឹងបងប្អូនចង់ដាក់ម៉េចក៏បានដែរអញ្ចឹងណាបងប្អូនគេបាទអញ្ចឹងខ្ញុំបានសរសេរនេះគឺ6 comment ហើយបងប្អូនគេបាទដូចបានបង្ហាញនេះបាទវាបង្ហាញថា6អញ្ចឹងបងប្អូនគេបាទអញ្ចឹងយើងបញ្ជាទិញ6បាទសម្រាប់បងប្អូនដែលគាត់ comment ទៅលើ page បាទបងប្អូនកែច្នៃខ្លួនឯងបងប្អូនបាទការ comment នេះគឺយើងប្រើដូចជាប្រើ account សពនិមិត្តទៅ comment ទៅលើ post ណាមួយអីចឹងណាបងប្អូនគេបាទឧទាហរណ៍ណាបាទអញ្ចឹងបងប្អូនគឺវាមានផលចំណេញច្រើនណាបងប្អូនបាទជួយឲ្យ page យើងឆាប់រែងបាទជួយឲ្យក្រុមក្រុមហ៊ុនវាតម្លាក់ suggest page របស់យើងអីចឹងណាបងប្អូនគេបាទតម្លាក់ suggest ទៅលើ profile របស់យើងអីចឹងទៅបាទអានេះគឺគឺជាការគប់ផ្សំគ្នាបាទដើម្បីឲ្យវាកាន់តែល្បីល្បាញអីចឹងណាបងប្អូនគេបាទអញ្ចឹងសូមនិយាយតែប៉ុណ្្នឹងបានបាទយើងចាប់ផ្ដើមបន្តទៀតពេលយើងសរសេរដាក់6អញ្ចឹងហើយអញ្ចឹងបងប្អូនអូទៅលើអញ្ចឹងបងប្អូន OK បាទអាសេវាកម្មនេះលឿនណាស់បងប្អូន OK បាទបន្ទាប់ពីយើងទិញហ្នឹងប្រហែលជា18នាទីក្រោយហ្នឹងគឺវាលោតចូលអា post ហ្នឹងហើយបងប្អូន OK បាទមានន័យថាអា comment ទាំងអស់នេះបាទ comment ទាំងអស់នេះគឺយក account មួយមួយមួយផ្សេងផ្សេងគ្នាហ្នឹងឧទាហរណ៍មួយមួយ account គឺ comment មួយទេបាទ comment មួយមួយអញ្ចឹងណាបងប្អូនបាទអញ្ចឹងបើសិនជាបងប្អូនបញ្ជាទិញ6ចេះទៅគឺមាន6 account ទៅ comment នៅក្នុង post ហ្នឹងបងប្អូន OK បាទតាមអ្វីដែលបងប្អូនបានសរសេរអញ្ចឹងទៅតោះឥឡូវចាប់ផ្ដើមបងប្អូនគ្នាទៀតបាទ6 comment នេះគឺអស់ប៉ុន្មានបងប្អូន OK បាទមួយសេនបងប្អូនអរគ្នាបាទគឺធូរថ្លៃខ្លាំងមែនទែនបងប្អូនអរគ្នាបាទប្រហែលជាបងប្អូនអត់ជឿទេបើអត់ជឿសាកបងប្អូនគ្នាបាទដាក់លុយតែ50សេនទៅបងប្អូនប្រើទៅណាបងប្អូនអរគ្នាបាទអញ្ចឹងអឺចុច submit បងប្អូនអរគ្នាបាទចុច submit មកបាទចុច submit ចឹងមកបាទបន្ទាប់ពីបងប្អូនចុច submit ចឹងហើយគឺវាចេញជាតម្រងបែបនេះមានថាមានន័យថាជាវិក័យប័ត្របាទបញ្ជាក់ថាបានយើងបានបញ្ជាទិញអញ្ចឹងណាបងប្អូនគេបាទអញ្ចឹងអឺបន្ទាប់ពីយើងបញ្ជាទិញហើយដូចជាខ្ញុំបានបង្ហាញចេះកន្លែងនេះបងប្អូនគេបាទគឺវាដាក់ថា18នាទីអញ្ចឹង18នាទីក្រោយប្រហែលជាវាដំណើរការឬមួយក៏ប្រហែលជា1ម៉ោងអីណាបងប្អូនគេបាទអត់អត់យូរទេបើសិនជាដាក់ប៉ុណ្ណឹងបងប្អូនគេបាទអញ្ចឹងវាដំណើរដំណើរការចូល comment នៅក្នុង post ដែលយើងបានដាក់អញ្ចឹងណាបងប្អូនគេបាទអញ្ចឹងបងប្អូនយើងអាចចុចខ្វែងក៏បានយើងអាចបញ្ជាទិញសេវាកម្មផ្សេងទៀតក៏បានដែរអត់ជាបញ្ហាទេបញ្ជាទិញ follow page បាទ follow profile like TikTok អីក៏មានដែរបងប្អូន OK បាទចាក់ like ចាក់ view វីដេអូ Facebook អីច្រើនណាស់បងប្អូន OK បាទអាចទៅមើលវីដេអូបរៀនបានអញ្ចឹងណាបងប្អូន OK បាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្ណឹងទេបងប្អូនអរគ្នាបាទប្រហែលជា10នាទីហើយបងប្អូនអរគ្នាបាទបើសិនជានិយាយទៅខុសលោះកន្លែងណាមួយសូមអធ្យាស្រ័យបងប្អូន OK បាទតែនិយាយលឿនពេកអីចឹងបងប្អូនបាទបើសិនជាចង់បានវីដេអូថ្មីថ្មីទៀតបងប្អូនអាច comment ខាងក្រោមបើសិនជាខ្ញុំអត់បានធ្វើទេបងប្អូនអាចទៅមើលក្នុង channel ខ្ញុំទៅខ្មែរ MM search នៅក្នុង YouTube ទៅឃើញវីដេអូប្រហែលជា2 300វីដេអូបងប្អូនគេបាទតែមើលទៅបាទមានវីដេអូព្រៀនច្រើនណាបងប្អូនបាទអរគុណច្រើនជួបគ្នាក្នុងវីដេអូក្រោយទៀត bye bye.